Hello ជម្រាបសួរបងប្អូនខ្មែរទាំងអស់ដែលនិយមទស្សនាវីដេអូរបស់ខ្ញុំឥឡូវនេះខ្ញុំកំពុងឈរនៅខាងមុខខ្លងខេតវត្តពូធីវងសារាមចុងតាបងប្អូនឥឡូវនេះខ្ញុំនឹងធ្វើដំណើរចូលទៅខាងកណ្ដាលទស្សនាប្រវៀវត្តចុងតាបដែលរៀបចំនឹងបញ្ចុះកាន់ស៊ីម៉ានៅខេខាងមុខឥឡូវនេះបងប្អូនធ្វើដំណើរជាមួយនឹងខ្ញុំបាទបងប្អូនកុំភ្លេចជួយចុច like ចុច subscribe ចុច geo fakeបាទបងប្អូនទីកលើករៀមដែរមួយផងឥឡូវនេះបងប្អូនធ្វើដំណើរជាមួយនឹងខ្ញុំទៅខាងកណ្ដុងបាទគឺវត្តពូធីវងសារាមពូធីវងសារាមចុងតបបាទបងប្អូនធ្វើដំណើរជាមួយនឹងខ្ញុំជួបជាមួយនឹងខ្ញុំបាទសម្រាយវិបុលបាទខ្ញុំនឹងសម្រាយឲ្យបងប្អូនបានដឹងថាវត្តពូធីវងសារាមនេះមាននាមវត្តយ៉ាងណាទីតាំងនៅទីណាបាទបងប្អូនតាមដានជាមួយនឹងខ្ញុំធ្វើដំណើរទៅខាងកណ្ដុងបាទដឹងហើយវត្តពូធីវងសារាមចុងតបគឺបានកសាងប្រវៀថ្មីបាទប្រចាំអធិការក៏ដូចជាគណៈកម្មការអារាមាភិបាលវត្តកំពុងតែរៀបចំបាទមិនចុះខណ្ឌសីមានៅថ្ងៃខាងមុខបងប្អូនបាទនៅថ្ងៃ20នៅថ្ងៃ7 8 9ខែមេសាឆ្នាំ2023បាទទីតាំងគឺខេតប្រតិបែងបងប្អូនស្រុកកំពង់បាទបងប្អូនស្រុកកំពង់ខេតប្រតិបែងខេតត្រាវីងបងប្អូនបាទគឺមានទីតាំងជាភាសាវៀតណាមគឺអាប់លឿងវ៉ាអាប់វ៉ាឡាក់អាសាលឿងវ៉ាវៀងចុកឋានត្រាវិនបងប្អូនតែលោកនេះធ្វើដំណើរជាមួយនឹងខ្ញុំចូលទៅខាងកណ្ដុងប្រវៀបរិវៀនវត្តជាដល់ដើម្បីបងចែកជូនបងប្អូនទស្សនាទាំងអស់គ្នាបាទឥឡូវនេះធ្វើដំណើរបន្តិចដំណើរតិចចូលទៅខាងកណ្ដុងបងប្អូនចូលទៅខាងកណ្ដុងគឺបងប្អូនឃើញហើយគឺមានដំណណោតបងប្អូនតាដំណណោតដើមជាជួរផ្លូវដែលធ្វើដំណើរចូលទៅបរិវៀនវត្តនឹងមានបង្គោលភ្លើងបាទមានលក្ខណៈក្បួនក្បាច់ខ្មែរយើងគួរភ្លើងដើម្បីបើកភ្លើងពីយប់ឲ្យភ្លឺច្បាស់បាទបងប្អូនឃើញហើយគឺមានដំណោតបាទជាជួរដំណោតតូចក៏មានត្រង់ធំធំក៏មានបាទបាទនឹងថាវត្តពូធីវងសារាមចុងតបស្ថិតនៅភូមិចុងតបស្រុកកំពង់ខេត្តប្រតិបែងខ្មែរក្រមយើងបងប្អូនឥឡូវនេះជាងមួយពីចង្អាយឃើញថាជាងឬមួយត្រាក់ទ័របាទកំពុងតែកោះកៅដីនឹងជាងកំពុងធ្វើកាយយ៉ាងមមាញឹកបាទបងប្អូនឥឡូវធ្វើដំណើរទៅបន្តឥឡូវនេះខ្ញុំកំពុងឈរនៅលើប្រវៀហាបងប្អូនកំពុងចូលលើប្រវៀវត្តចុងតាបណាបងប្អូនបងប្អូនទស្សនាជាមួយនឹងខ្ញុំរូបភាពនៅខាងលើប្រវៀវត្តចុងតាបគឺកំពុងតែរៀបចំដើម្បីធ្វើបានមកចុះខណ្ឌសីមានៅថ្ងៃខែខាងមុខនេះបាទបងប្អូនឃើញហើយរូបព្រះពុទ្ធអង្គជីបាទរូបសំណាក់ព្រះពុទ្ធបដិមាព្រះពុទ្ធអង្គជីនៅលើប្រវៀ
បងប្អូនទស្សនាក្បួនក្បាច់ខាងក្នុងប្រវៀគឺមានក្បួនក្បាច់រចនាបត់ខ្មែរយ៉ាងច្បាស់លាស់បងប្អូនបាទជាងកំពុងតែគូជាងកំពុងគូគំនូរនៅលើប្រវៀបងប្អូនឃើញថាមានរូបគំនូរជាច្រើនប្រតាំងដំណើរជីវប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធនៅព្រះអង្គត្រង់សាងបារមីនឹងនៅជីវប្រវត្តិដែលព្រះអង្គបានជីសាងភ្នោះធ្វើទុក្ករិយានិងត្រាស់ដឹងដាក់អាយុសង្ខាប្រោះបញ្ចវគិសម្ដែងធម៌ដល់ទេវតាមកទីនេះគឺព្រះអង្គទ្រង់បញ្ចេញមាសបងប្អូនពីអ្នកក្រេកសម្ដែងធម៌អាចជាងកំពុងតែគូអាចរៀបនឹងរួចរាល់បងប្អូនបាទរូបភាពខ្ញុំកំពុងឈរនៅខាងកើតប្រវៀបងប្អូនកើតប្រវៀមើលពីខាងលើខឿនប្រវៀមើលចុះឥឡូវនេះជាងកំពុងតែបិទក្បាច់បងប្អូនបាទត្រីបនឹងរួចរាល់បាទនេះគឺការចម្ដៅដល់ឡើងនៅខឿនប្រវៀខាងកើតឥឡូវនេះធ្វើដំណើរបន្តទស្សនាជាមួយនឹងខ្ញុំមានតាបងប្អូនជាងនឹងប្រសងកំពុងតែរៀបទឹកឆ្នាំបងប្អូនឡើងបងប្អូនបាទតាមការចម្ដៅគឺឡើងបងក្រហមនឹងមាសគេឡៃបងបងហោបងខំនឹងមាសហ្នឹងបាទបងខំនឹងឡៃមាសនេះមែនទេបាទហើយឡាយនេះហើយឡាយញ៉ាំដែរកណ្ដាលគេមើលឃើញញ៉ាំណាខំឯងទឹកមានឡើងនេះមានកន្លែងទៅជាមនីគេមនីឥឡូវទស្សនាបន្តឃើញថាទ្វាចូលទៅរួមអបសិទ្ធចូលទៅខាងកណ្ដាលប្រភពគឺធ្វើនឹងឈើបងប្អូនឆ្លាក់លក្ខជាក្បាច់ក្បូរក្បាច់ខ្មែរយើងសុទ្ធសាបប៉ុណ្ណោះបាទគឺឈើថ្លៃបងប្អូនបាទរៀបនឹងរូតដល់ប្រហែលជា 90% បងប្អូន 90% ហើយឥឡូវនេះបងប្អូនទួតដំណើរទស្សនាជាមួយនឹងខ្ញុំបាទបងអួយនេះក៏ធ្វើអំពីឈើដែរបងប្អូនគឺមិនមែនបងអួយធ្វើអំពីបេតុងទេគឺអួយធ្វើអំពីឈើសុទ្ធតែម្ដងនឹងមានលក្ខណៈជាជើងទៀនណាបងប្អូនបាទតាមជាចាំងគឺមានបាត់ក្បូរក្បាច់ខ្មែរយើងដែលផ្ដិតមកពីអង្គរនុបស័ព្ទផ្សេងពីប្រជាណាចក្រកម្ពុជាគឺឃើញថាច្បាស់លាស់មែនទែនបងប្អូនឡើងទឹកឆ្នាំពណ៌មាសនិងពណ៌ស្វាយបងប្អូនពណ៌ខៀវស្វាយយ៉ាងច្បាស់លាស់ឥឡូវនេះបងប្អូនធ្វើដំណើរជាមួយនឹងខ្ញុំទៅទស្សនាមួយជុំ
សសរគឺទៅវាជាជួគឺមានបတ်នឹងក្បាច់ផ្កាបងប្អូនខាងក្រោមគឺមានសត្វដំរីក្បាលដំរីក្បាល3បងប្អូនឥឡូវទស្សនាបន្តដល់មួយជុំជាមួយនឹងខ្ញុំបាទគឺថាវត្តកំពុងតែធ្វើការយ៉ាងមមាញឹកដើម្បីឲ្យធ្វើឲ្យរួចរាល់ជាស្ថាពរដើម្បីរៀបចំនៅថ្ងៃបន្តចុះកាន់ស្មារតីនៅខែខាងមុខបងប្អូនគឺតែប្រសងគំពុងតែធ្វើការលើទីស្ថាពររបស់លៀបមួយថ្ងៃបានបើមិនច្រើនទេបងហាពីមួយថ្ងៃឃើញមួយឯងផ្លែតនោះដាក់មកផ្លែតនេះវាព្រឿនដែរទឹកស្នាមវាថ្លៃហ៎ស្នាមមិនដឹងដែរថ្លៃដែរនេះយកពីពេញមកពីពីនេះមានណានេះមានណាអូអូពីអាឡូអត់តែមានលុយនេះបោខំវាមិនឡៃបោមានឡើងមានហើយសាតដែរកាលគេពេលទឹកស្នាមជីងណាមណ້ອຍដែរតែប្រសងគុំតែមកមានយឹកក្នុងការងារផ្លូវទឹកស្នាមបងប្អូននៅទឹកស្នាមបងនៅយុទ្ធនាការដូចជាការដំណើរដល់ហើយបាទបាញ់នោះបាញ់ទឹកស្នាមមានម៉ាស៊ីនទៀតមានម៉ាស៊ីនទៀតនេះគុំទឹកស្នាមបងប្អូនគុំទឹកស្នាមនេះកំពុងឆោខាងលិចប្រវហៀបងប្អូនខាងលិចសង់កំពុងធ្វើការតាមមានញឹកសាប់នេះលិចកំបោនៅឡើយមិនតន់ឡើងទឹកស្នាមបងប្អូនលិចបសៅកំបោនៅឡើយមិនតន់ឡើងទឹកស្នាមបាទពណ៌ក្រហមនិងលេងនឹងពណ៌ទឹកមាសបងប្អូនពណ៌ក្រហមលេងនឹងពណ៌ទឹកមាសព្រោះថាបងខំលេខនឹងពណ៌ទឹកមាសឃើញថាប្លែកផ្សេងមែនតែបងប្អូនព្រោះស្អាតទៀតផងហើយយើងនឹងកាត់បន្ថយនៅពណ៌ទឹកមាសព្រោះថាពណ៌ទឹកមាសថាជាគិតជាលួយថាជាខ្លាយបងប្អូនតែយើងលាបបងខំលេខទឹកមាសយើងនឹងកាត់បន្ថយបានពណ៌ទឹកមាសបន្តិចបាទឥឡូវនេះឃើញថាសង់កំពុងតែធ្វើការហើយមានតែម៉ាស៊ីនបាញ់ស្វាមតែម្ដងបងប្អូនគឺម៉ាស៊ីនបាញ់តែម្ដងគឺលឿនជាងដែលយើងធ្វើនឹងដៃគឺប្រសងធ្វើគឺយើងស្មានគឺប្រសងធ្វើដោយដៃបងប្អូនរូបលៀបបងប្អូនមើលទស្សនៈទាំងអស់គ្នាលើនេះធ្វើដំណើរមួយជុំបងប្អូនបាទឥឡូវនេះរូបភាពនៅខាងជើងប្រវៀតែជាខួនបាទបងប្អូនកំពុងទស្សនាគឺខាងជើងប្រវៀខួនគឺមានសត្វគ្រុឌបាទបងប្អូនរៀបជាជួរដើម្បីប្រនៅខួនរួមរបស់សត្វគ្រុឌប្រវៀនេះបងប្អូនគឺខាងក្រោមគឺមានខួនបាទបាទស្នាពហើយឡាយនឹងពមាសបងប្អូនគឺជាស្អាតមែនទេគឺជាអណ្ដែតបងប្អូនអណ្ដែតក្បាច់ឡើងជិញដល់ឃើញថាក្បាច់ដែលឆ្លាក់គឺវាទឹកមាសវាលើជិញឃើញថាអណ្ដែតក្បាច់ជិញយើងមើលឃើញដូចថាចាប់អារម្មណ៍មែនទេបងប្អូនបាទខាងជើងប្រវៀបងប្អូនឥឡូវនេះកំពុងធ្វើដំណើរទៅខាងកើតប្រវៀអាចកំពុងទៅលៀបទឹកស្នាមបិទប្រចាំងដែរតើបើបិទប្រចាំងកើត
นี่กะบ่แค่จิตเฮ้ยเด้บ่องเด้អូដល់ដល់ប្រះនេះលេងលេងប្រះនេះមានបលាំងស្រាប់នេះហើយប្រះគេកោមកដាក់អូសទូចមកដាក់បាទលើព្រោះដំណើរបន្តសាសនាបន្តលើនេះកំពុងចូលខាងកាប្រភាបងប្អូនចូលខាងកាប្រភាគឺមានបលាំងដែលសាងសង់ស្រាប់រងចាំតម្កល់រូបសំណាក់ព្រះពុទ្ធដែលព្រះនិព្វានតែប៉ុណ្ណោះគឺរូបសំណាក់ព្រះពុទ្ធគឺឆ្លាក់ពីកឡើងបងប្អូនហើយស្ទូចមកដាក់តែម្ដងគឺមិនមានធ្វើពីលើស្រាប់ទេគឺឆ្លាក់នៅខាងក្រៅកខាងក្រៅហើយស្ទូចមកដាក់តែម្ដងហើយឡើងទឹកឆ្នាំបងប្អូននេះគឺមានបលាំងស្រាប់បាទលើនេះធ្វើដំណើរបន្តបងសុខសប្បាយបងអើយបងបាត់ក្បាច់បងជាងកំពុងតែបាត់ក្បាច់បងប្អូនយូរហើយបងយូរបងទៅទៅអង្គមកមកទឹកទីឡើងមកទៅសើបទៅទៅមកទឹកទីនេះទីថាមកទៅមកទឹកទីចាក្បាច់ក៏លោច្បាស់ច្បាស់បងមើលនេះពីមុនណាគេឡូគេគេចាក់ហ្នឹងគេមានពុំស៊ីលីកូនណាគេតែចាប់ពុំទៅមកឯងមកពីមុនពុំបែងបងជាងមិនសិនទេមិនស្គាល់ទេកន្ទួតវត្តជិះកោកកាលោកកែរបួនអត់ដាវហ្នឹងហេហេបងចាំខ្ញុំដែរបងស្គាល់មកខ្ញុំបើហ៎បើទេខ្លាចមិនចាំទេណាវត្តជិះកោកណែអូបងវិញខ្ញុំមើលមុខបងនេះគេស្គាល់ស្គាល់ណែខ្ញុំលើជិះកោកខ្ញុំទៅតែលើកោកមិនមែនអូរអីឡងណូកណ្ដឹងនោះប៊ូហោໄວថ្មໄວតាំងឯដោអើយូរពេកចាំទេ10ឆ្នាំ5 10ឆ្នាំហើយអូពឺ10ឆ្នាំហើយបើគិតទៅដាក់ចោះនោះណាពីប្រព័ន្ធណាហើយយ៉ាងណែទៅខាងណែណាំដាក់ចោះនោះខ្ញុំចាប់ដើមខ្ញុំបួសដាក់ចោះដល់បួសអូកាលនេះខ្ញុំនៅបាយាមអូហើយគេជាងឲ្យលោកគេធ្វើតាមវត្តញ៉ាំដែរណាជួយបានវត្តហងបានបានហងបានប្រាក់ឧបត្ថម្ភព្រះសាទៀតអង្គគេមកជួយមកទឹកក្លែនចាតាតែលើទស្សនាបន្តជាមួយនឹងខ្ញុំឃើញថាជាកំពុងតែបាត់ក្បាច់នៅចំណែកណាដែរមិនតាន់ហើយលើបាត់ក្បាច់ព្រះអោយរួចរាល់ដើម្បីឡើងទឹកឆ្នាំប្របងប្អូនប្រសងគឺទទួលបន្ទប់ខាងឡើងទឹកឆ្នាំប្រទឹកឆ្នាំប្រជំនវិញប្រវហៀដែលនៅសងនៅមិនតាន់រួចរាល់នោះគឺប្រសងទទួលបន្ទប់កាំងឡើងទឹកណាប្រចំណែកជាងគឺបិទក្បាច់និងស្មងបាទសម្រួលនៅក្បាច់ដែលបាត់ឡើងនេះនេះបាទឥឡូវនេះបងប្អូនធ្វើដំណើរទៅខាងក្រមអឺឃើញថាជំនវិញរបងខ្លួនប្រភេទគឺមានដាក់នៅបង្គោលភ្លើងលក្ខណៈជារបងបងប្អូនបង្គោលភ្លើងលក្ខណៈជារបងហើយមានតែអំពូលភ្លើងបងប្អូនអំពូលភ្លើងកំបែងបងប្អូនពេលយកនឹងបើកភ្លើងឃើញថាភ្លឺច្បាស់ល្អបាទលើនេះធ្វើដំណើរទៅខាងលិចខាងលិចគឺមហាសាលបងប្អូនមហាសាលសម្រាប់ទទួលភ្ញៀវកិត្តិយសទាំងជិតឆ្ងាយពីដែលវត្តចាត់ចែងកម្មវិធីបានមកចុះកិច្ចការគឺទទួលភ្ញៀវមហាសាលកំពុងតែធ្វើនេះគឺមហាសាលប្រសងមានប្រសាសន៍ថានេះគឺមហាសាលដើម្បីទទួលភ្ញៀវកិត្តិយសទាំងជិតឆ្ងាយលោកយាយលោកតាពុទ្ធបរិស័ទមកវិញគ្រប់ទិទីគឺទទួលភ្ញៀវកន្លែងនេះពេលដែលបងប្អូនធ្វើដំណើរមកទស្សនាកំសាន្តនៅថ្ងៃបានបញ្ចុះសិមាគឺកន្លែងនេះគឺមហាសាទទួលភ្ញៀវកិត្តិយសទាំងជិតឆ្ងាយជាងកំពុងតែធ្វើបងប្អូនចាក់បេតុងហើយនឹងធ្វើនៅដំបូលបាទបងដំបូលពេលធ្វើដំណើរបន្ត
ដល់សស្លាក់បាទជាលក្ខណៈក្បាច់បាទសស្អាតមែនទេបងប្អូនសពុំស្អាតមែនទេបាទឥឡូវកំពុងឈរខាងលិចបែរទៅខាងបែរទៅទិសខាងកើតនេះឈរខាងលិចប្រៅហៀបែរទៅទិសខាងកើតបងប្អូនទស្សនាទាំងអស់គ្នាជាមួយនឹងខ្ញុំបាទឥឡូវនេះហើយឈរខាងលិចបែរទៅខាងកើតបាទឃើញថាប្រៅហៀពិតជាមានរូបភាពច្បាស់ល្អមែនទែនបងប្អូនមើលហើយពិតជាចុកភ្នែកមែនទែនបាទបាទរូបភាពនៅខាងត្បូងប្រវៀបងប្អូនខាងត្បូងខាងលិចបងប្អូនបាទឈើកំពុងតែរៀបបងប្អូនរៀបតឈើនេះប្រហែលជាឈើប្រវៀចាស់សសរប្រវៀចាស់គឺដាក់ចង់ឲ្យលើនេះបានឆ្នៃនឹងរៀបឡើងធ្វើជាស្លាបផ្សេងបងប្អូនឃើញថាឈើតនេះបងប្អូនបងប្អូននឹងឈើប្រភេទថ្មីដែលនាំចូលពីបរទេសបាទទេឡំម៉ាម៉ូតូទំត្រោអាມັນហ៊ានជិះពីបណ្ដាដែរណាឡូតែតែមិនខ្ញុំមិនជិះលឿនទេឡាប់ទេជិះយូរឡាប់ទេ60ណោ